បច្ច្រើនពេកគេឲ្យធ្វើអានេះធ្វើហាក់គេថែមមនុស្សមួយទៀតយកទៀតហាក់តួនាទីទៀតយកទៀតហាក់តួនាទីទៀតយកទៀតយកឲ្យតងងប់យកអស់ឥឡូវលោកលោកចង់ចង់វិញតាមប្រសាទដែរណាព្រះអង្គណាអឺចង់ខ្លាចនិគុណនិគុណមកសុំទោសឲ្យនិយាយគ្នាឯងតិចនិគុណនិគុណនឹងអារាជាគណៈអញ្ចេះក៏យកមន្ត្រីសង្ឃចេះក៏យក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 បានអត់ដឹងធ្វើអីបើយកឲ្យយកឲ្យយកខ្ញុំកណាព្រះអង្គនិយាយត្រង់ទៅទេសបនមួយបនប្រសពគាត់ណាអានតំណែងចង់ពីសភៅនឹងជានឹងជានឹងជាអានឹងជាមកអត់និយាយនឹងជាស្អីហើយនឹងជាចុះច្រើនម៉េះលោកអាយលោកតែមួយសងម្លឹងម្លឹងហើយមនុស្សយើងប្រសពហ្នឹងដូចគ្នាណាបើគេឲ្យហើយឲ្យអានេះទៀតឲ្យអានោះទៀតឲ្យទៀតយកទៀតអត់មានប្រកែកតែអត់ទេសមត្ថភាពខ្ញុំយកបានទេខ្ញុំធ្វើបានត្រឹមអនុប្រធានអាចទៅប្រធានអត់ទេឲ្យប្រធានយកប្រធានលើហ្នឹងមែនទេញ៉ែនោះឲ្យយកចេះចេះមិនដឹងប៉ុន្តែចង់ហ្មងហ្នឹងឯងគេហៅលោកភៈញាតិញោមដែលលឺលោកទេសរឿងប្របាទមន្តធាតុឯងព្រះបរមពុទ្ធសាសន៍យើងមន្តធាតុស្ដេចចម្ពូទ្វីបហ្នឹងលោកគ្រប់គ្រងទាំងអស់មកផែនដីហ្នឹងស្ដេចចាក់ប្របាទមន្តធាតុអត់ឆ្អែតទេញោមមកផែនដីនេះដូចពុំស្កប់ស្កល់គិតឡើងទៅតាវតឹងលោមមើលទៅដល់តាវតឹងមើលគិតអាខានតាវតឹងដូចតំណងដែរបើសុំប៉ិនចែកអំណាចម្នាក់ពាក់កដាលបែបល្អគ្រប់គ្រងនៅផែនដីផងគ្រប់គ្រងនៅតាវតឹងពាក់កដាលមួយប៉ិនផងឃើញទេញោមប៉ិនចែកឲ្យពាក់កដាលចែកចុះចែកឡើងវាឆ្កិលហ៎ឯបើសិនតែវាយប៉ិនចោលយកទាំងអស់បែបល្អឃើញទេញោមទីបំផុតវាអស់បុណ្យណាស់ប្របាទបានជាទុកធ្លាក់មកផែនដីបានផ្ដាំតាសេចក្តីចង់បានបោះសัตว์លោកគ្មានទីបញ្ចប់ឡើយឃើញទេញាតិញោមញាតិញោមស្កប់ទេអត់ស្កប់ទេកាលពីមុនថ្ងៃនិយាយពីកាលពីមុនចាប់ដៃគ្នាជាប្តីប្រពន្ធឲ្យតែបានផ្ទះថ្មមួយនៅហ្នឹងគឺតែបានហើយសុខហើយអូគេប្រាប់គេសន្យាថាសុខហើយដល់បានផ្ទះថ្មមួយគេថាដល់បានអានៅម្ពិញមួយទៀតហ្នឹងសុខហើយតែប៉ុណ្្នឹងបានណាអូនេះចាំមកជួយចុះឲ្យសៀមរៀបទៅសៀមរៀបទៀតឥឡូវឲ្យកំពុងសំយកកំពុងសំទៀតឥឡូវមែនទេញ៉ែដល់ណាគ្មានសេចក្តីសុខឡើយគ្មានកលែងណាដែលថាស្កប់ញោមដោយសុខហ្មងណាអត់ទេបើឲ្យទាំងអស់យកទាំងអស់ហេសុយឲ្យកម្ពុជាទាំងមូលដីញោមខ្ញុំយកទាំងអស់យល់ទេធ្វើប្លង់រឹងឲ្យញោមបងអើឥឡូវបកគលកម្ពុជាមួយទាំងមូលជូនទៅកម្មសិទ្ធិយាយប្រុញនឹងសុំទោសដល់យាយប្រុញណាទីហោទេណានេះអោយាយប្រុញអោយាយាយាយមនុស្សមកកុកឯងមកចំឯក្បែរខ្លួនយាយអើយយាយហើយឧទាហរណ៍សំមកចំយាយប្រុញក្បែរនេះសំអីអញ្ចឹងយាយយាយប្រុញស្រុកយាកហ្មងខ្ញុំណាទេហោសំទោសឧទាហរណ៍គេដាក់ថាផ្លង់ដីប្រទេសកម្ពុជាទាំងមូលនេះត្រូវប្រគូនជុលជូនយាយប្រុញជាម្ចាស់កម្មសិទ្ធិដាក់ផ្លង់រឹងទៀតហេសូយោទៀតណាយោហើយញោមយោអីແມ່ຢາຍປ້ອຍນີ້ມັນຍໍປັນຢາຍປ້ອຍອາຖ້າອຸທິຫໍນັ້ນຍໍຍໍໃຫ້ຢາຍປ້ອຍຍໍກຳປະເທດຕັ້ງມູລຫັ້ນໃຫ້ອຸທິຫໍນະແລ້ວກຳປະເທດປະນັ້ນໂດຍຕູດນະສົມឲ្យປະເທດໄທຕັ້ງມູລឲ្យໂຕຢາຍປ້ອຍນີ້ຍໍຕິດ
ចឹងលោភៈមិនស្កប់ឡើយណាញាតិញោមណាមិនស្កប់ទេចឹងសុំមកយើងឲ្យស្កប់យើងគឺយើងឈប់ចង់ហ្មងដល់រាប់ណាយើងឈប់ចង់ដល់រាប់នោះលោភៈស្កប់ហើយណាញោមណាញាតិញោមស្កល់ពាក្យឈប់ចង់ហ៎បើនៅចង់អត់ទីបញ្ចប់តែបើឈប់ចង់គឺចប់ចប់ហើយតែឈប់ចង់មិនចប់ឥឡូវបងចង់ទេតែឈប់ចង់ហេវ៉ាំងឥឡូវឥឡូវញោមតែឈប់ចង់ឥឡូវអើគិតតែប៉ុណ្្នឹងចោះឈប់ចង់ហើយកាលណាយើងឈប់ចង់ស្មើនឹងយើងចប់ហើយឆ្អែតហើយថ្ងៃនេះញាតិញោមតែបើដរាប់ណានៅចង់តណ្ហានៅតែប្រើយើងរហូតអត់ចប់ទេថ្ងៃនេះញាតិញោមណាដឹកញោមឥឡូវចូលវត្តអញ្ចឹងញោមថាឈប់ចង់ណាកម្មុនចិត្តតែចង់នេះចង់នោះចង់បាននេះចង់បាននោះដល់គិតថាបានក៏វាប៉ុណ្ណឹងអាមិនបានក៏ប៉ុណ្ណឹងឥឡូវឈប់ចង់ហើយរហូតវត្តរហូតវាបានឆ្អែតហ្នឹងណាញោមណា